បាទតើស្កាត់បឹងសបាយចាប់កាន់ទឹកតាមកមករីកបាក់លីជួនមកលីនៅកន្លែងនេះបាទគិតពីសម្បានមែនតើបាទចំណាយលូ2000ក៏បានធ្លាក់ធ្លាក់ចូលរបាត់ទេក្នុងទឹកបាទលូមកកងក៏បានធ្លាក់ចូលក្នុងទឹកបាត់ហ្នឹងសមកងនឹងជាប់ទៅយន្តនេះបាទគិតពីសម្បានតែចំណាយដែកតែរបាំងនេះគឺបានប៉ើងមកខាងនេះទៅយន្តបាទបើសិនជាអត់មានរបាំងថ្មទេមានតែដាក់បាទសួស្តីប្រិយមិត្តទីមេត្រីគណៈពេលនេះមានករណីគូផ្នែកសារាចរមួយរថយន្តម៉ាក់លុចស៊ី AH330 នោះគឺបានបុកបាំងការពារកន្លែងលូបាទលូមួយកន្លែងបាទបុកហើយក៏បានបាក់បណ្ដាលឲ្យបាក់ទាំងអស់មកទាំងប្រិយមិត្តឃើញហើយបាទទាំងកាហ្វេកបាំងលូបាទហើយຕົកហ្នឹងហើយសូមបញ្ជាក់ផ្លាកលេខរថយន្តបាទផ្លាកលេខរថយន្តលុចស៊ីពណ៌ស AH330 គឺពាក់ផ្លាកលេខបាទនំពេញបាទ 2Q6183 បាទបាទមិនឃើញបាទប៉ុន្តែមិនមានអ្នករករបួយចំណាយម្ចាស់រថយន្តគឺរត់បាត់ហើយបាទដោយសារគាត់គិចម៉ូតូបាទគិចម៉ូតូក៏បានបើកិច្ចបន្ទោក៏បានបុកនឹងរបាំងបើការពៀកន្លែងលូទៅសុយនេះបាទប្រិមត្តឃើញបាទបានចំណែកម្ចាស់រថយន្តនឹងគឺបានកិច្ចខ្លួនបាត់ហើយបាទធ្លាក់មកកង់បាទអត់អត់ទូប្រិបត្តិមិនទូពងទេរថយន្តរបស់គាត់គឺមិនទូពងទេបាទអត់មានទូពងទេបាទហើយទីតាំងស្ថិតនៅក្នុងអាខណ្ឌចំការមនបាទរាជធានីភ្នំពេញបាយចូលបញ្ជាក់ផ្លាកលេខរថយន្តលុយ CAH330 ពណ៌សគឺពាក់ផ្លាកលេខភ្នំពេញបាទ 2Q បាទ 6183ប៉ុន្តែមិនមានអ្នករងគ្រោះគ្រាន់តែរងការខូចខាតរថយន្តនៅចំនួនមួយគ្រឿងបាទចំណាយម្ចាស់រថយន្តនេះគឺបានកិច្ចខ្លួនបាត់ហើយបាទបាទហើយចំណាយពូងបាទពូងគឺអត់មានផ្ទុះទេបាទគឺអត់មានផ្ទុះទេបាទមានផ្ទុះពូងទេបាទស្អីស្អីស្អីម៉ាតូចឹងមកអញ្ចឹងតែមិនស្អីកិច្ចបាត់ហើយខ្លួនបាត់គេថាវាគាត់ជីកលើតែគាត់កិច្ចម៉ូតូបាទម៉ូតូទៅវាកិច្ចម៉ូតូទៅគាត់បោកនឹងធ្លាក់មកគេថាវ៉ាក់ជាជាពិសេសសូមប្រាំផ្ញើរដ្ឋជីវរដ្ឋទៅពេលបើកបោះសូមមកចូលរួមមកគ្រប់គ្រប់ចរាចរណ៍ទាំងអស់គ្នាហើយបើកវិសាស្រាសូមកុំបើកបោះបាទទីតាំងស្ថិតនៅក្នុងខណ្ឌចំការមនរាជធានីភ្នំពេញប្រិមត្តបាទគឺហ្នឹងហើយបាទ33បាទបើកបោះដោយប្រុសបាទបាទប្រិយមិត្តក្រុមការងារ Postview Media យើងក៏សូមបញ្ចប់ការ live តែប៉ុណ្ណេះសូមអរគុណបាទសូមជម្រាបលាប្រិយមិត្តអរគុណ